ដល់តែឡប់ទៅចាប់អារម្មណ៍នៅសមាជិកភាពបាទកីឡាករ11អ្នកដំបូងរបស់ក្លឹបបាទនគរបាលជាតិថ្ងៃនេះមានលើកឡើងនេះសូមជួយសេរីផងប្រគួតក្រៅក្រៅលេខអាយកីឡាករដាក់ពណ៌ខ្មៅបានឆ្លោះបាទសាក់បើជួយមកខាងក្រោមបាទប្រើកីឡាករបរទេសច្រើនបើថាលេងខាងគាត់ទេសម្រាប់លេខទី2បាទមួយជើងផ្ដាច់ឡើងទៅខាងលើសាយដល់ក្លាក៏បោះភ្នំពេញក្រោន24សធិវ័នឡុងយូអង់ត្រេរ៉ូឡែនបាទជាមួយយ៉ានិកហ្វ្រង់សវ័តទៅទៀតហើយណែណែណែអោកអង់ត្រេរ៉ូឡែនបន្តសាយពិសិដ្ឋ1-1តែច្បាស់ឡុងយូឲ្យមកខាងលើទទួលបានមកវិញវីអាមេលីនយកបានបាត់បាត់ឥឡូវនេះយើងបន្តទៀតទស្សនាបាទការប្រកួតបាទដាក់កំពុងតែបន្តក្តៅកកគុកឡង់យូអានដ្រេរ៉ូឡែនលូកដ្រេរ៉ូឡែនលូកយកឲ្យបានមុនបាទការមកដល់បាទរបស់កីឡាករលេខ20គឺអៀមរតនាកុបបាទូយ៉ាងរបស់ក្រុមបាទនគរបាលជាតិកៅរចនាបាទផ្ទះមួយជើងមកឲ្យឡង់យូអានដ្រេរ៉ូឡែនតែកីឡាសិតបាទហត់មកឲ្យអែមផលិតមុនកៅរចនាឲ្យឡង់យូអានដ្រេរ៉ូឡែនទៅទៀតហើយបាទព្យាយាមចូលយកបាទពីកីឡាករលេខ14អីយ៉ាអមចេណៃឆេងប៉ៅបាក់បីបាក់បីថាហើយចង់ទៅឆាបពីអ្នកចាំទីប្រាក់មនីភិរុនឡងយូអានត្រាសធិវ័នមកដល់នេះតែតមកក្បាលពីឆេណូដំទៅហើយសម្បត្តិសធិរាជាមួយឡងយូអានត្រេរ៉ូឡែន